មួយអីគេបាទអូនអូន OK បងប្អូនបាទលេខ1នេះគឺ1ដុល្លារបាទអូខ្ញុំស្មានថា100ដុល្លារអីមិញនេះបាទបាទជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានជាមួយនឹង Channel ផឹកតាមរង្វាន់ភេសជ្ជៈបាទអញ្ចឹងវីដេអូថ្ងៃនេះផងដែរខ្ញុំមានគីងកុងមួយកំប៉ុងមកទៀតហើយបាទសម្រាប់គោះឲ្យបងប្អូនមើលបាទចំពីបាទការដាក់រង្វាន់នៅក្នុងនេះក៏ដូចជាប្រាប់ជាមួយនឹងភិនភាគខ្លះខ្លះបាទដើម្បីបងប្អូនងាយស្រួលនៅក្នុងការទិញបាទដើម្បីទទួលបានបាទឱកាសនៅក្នុងការឈ្នះរង្វាន់ពីភេសជ្ជៈគីងកុងនេះផងដែរបាទហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនដែលបាទចូលចិត្តក៏ដូចជាគាំទ្រជាមួយនឹង Channel របស់ខ្ញុំបាទកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីបាទតាក់ទងជាមួយនឹងបាទការផឹកតាមរង្វាន់ភេសជ្ជៈផ្សេងផ្សេងរបស់កម្ពុជាយើងផងដែរបាទហ្នឹងហើយតោះឥឡូវកុំឲ្យខាតពេលបាទខ្ញុំនឹងប្រាប់អំពីពិនភាគបាទក៏ដូចជាបាទកន្លែងខ្លះខ្លះដែលយើងត្រូវមើលដើម្បីយើងធ្វើការគាស់ទៅអាចមានឱកាសឈ្នះបាទរង្វាន់ពីភេសជ្ជៈគីងកុងនេះផងដែរបាទហ្នឹងហើយអញ្ចឹងតាក់ទងជាមួយនឹងការផុសនេះគឺមិនមែន promote ជាមួយនឹងផលិតផលអីទេបាទគឺខ្ញុំបានប្រើប្រាស់ដើមទុនខ្លួនឯងអីខ្លួនឯងទាំងអស់បាទយកមកបាទទិញក៏ដូចជាថតបង្ហាញក៏ដូចជាប្រាប់ទៅកាន់បងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់បាទតាមដានក៏ដូចជាបាទចូលចិត្តជាមួយនឹងការផ្សងសំណាងបាទបងប្អូនអាចមើលជាមួយក្នុង Channel របស់ខ្ញុំបានបាទវាមិនបាន100%ទេតែវាអាចជាជំនួយខ្លះនៅក្នុងការមើលណាបាទអញ្ចឹងបងប្អូនអាចមើលតាមបានឬក៏យ៉ាងណាអីបងប្អូនកុំភ្លេចជួយ comment នៅខាងក្រោមវីដេអូផងបាទហ្នឹងហើយតោះឥឡូវយើងមកមើលភិនភាគបន្តិចមុននឹងយើងធ្វើការគាស់បាទអឺសម្រាប់ភេសជ្ជៈគីងកុងបងប្អូនបានដឹងហើយគឺកំប៉ុងរបស់គេខាងលើនេះគឺចេញមកខ្មៅក្រឹបតែម្ដងបាទហើយគេមានដាក់អក្សរ H នៅទាំងនេះហើយ ZH1 នៅទាំងនឹងដដែលបាទហើយសម្រាប់បាទកំប៉ុងសម្រាប់កំប៉ុងនេះគឺលេខ11បងប្អូនបាទអញ្ចឹងលេខ11អញ្ចឹងជាលេខល្អដែរបាទហើយសម្រាប់បាទឆ្នោតកាត់នេះវិញគឺយើងរត់កាត់បាទចំពីក្រោយកវលចេះតែម្ដងតែរៀងចំណិតតសក់បន្តិចណាបាទអញ្ចឹងវីដេអូមុនមុនអារៀងចំណិតតសក់ចេះគឺយើងឈ្នះមួយកំប៉ុងអីចឹងទៅបាទប៉ុន្តែនៅក្នុងកំប៉ុងនេះចាំមើលថាតើអានេះវារៀងចំណិតតសក់ជ្រុលមកខ្លាំងចេះណាចាំមើលថាតើត្រូវរង្វាន់អីគេដែរបាទអញ្ចឹងយើងចាំតាមដានបន្តជាមួយខ្ញុំបាទអញ្ចឹងអ្វីដែលយើងត្រូវមើលមើលទៅឆ្នោតកាត់ហ្នឹងហើយលេខបាទសម្រាប់លេខគូតនេះបងប្អូនស្រឡាញ់លេខណាបងប្អូនជ្រើសរើសលេខហ្នឹងមកគិតថាលេខណាល្អសម្រាប់បងប្អូនណាណាអាចយកតាមលេខកន្ទុយទូរស័ព្ទឬក៏លេខអីផ្លាកលេខម៉ូតូអីក៏បានដែរបាទឥឡូវកុំឲ្យខាតពេលបាទដោយសារតែអានេះជាចំណុចសំខាន់អញ្ចឹងខ្ញុំនឹងធ្វើការគាស់ឲ្យបងប្អូនមើលតែម្ដងបាទឥឡូវកុំឲ្យខាតពេលខ្ញុំធ្វើការគាស់តែម្ដងបាទចាំមើលថាតើថ្ងៃនេះយើងត្រូវអីគេបាទឥឡូវលន់ហើយបាទអាយ៉ាតឹងមែនតើបងប្អូនបាទអាយ៉ាលន់ហើយបងប្អូនបាទអញ្ចឹងឥឡូវខ្ញុំដាក់កវលនៅលើនេះសិនហើយខ្ញុំបដូរដៃបន្តិចដើម្បីបាទបង្ហាញជូនទៅកាន់បងប្អូនឥឡូវខ្ញុំលាក់បន្តិចសិនណាណាបាទលាក់បន្តិចសិនទៅបាទឥឡូវសកត់វាបន្តិចឲ្យវាស្រួលបាទតោះឥឡូវយើងអត់មើលទាំងអស់គ្នាចាំមើលថាថ្ងៃនេះបាទដូចអ្វីដែលខ្ញុំរំពឹងទុកអត់បាទចេញមកខ្មៅខ្មៅចេះដឹងថាត្រូវហើយបងប្អូនបាទហើយត្រូវនេះអាចនឹងត្រូវរង្វាន់ធំទៀតបើតាមអ្វីដែលខ្ញុំធ្លាប់ចំណាំណាបាទតែឥឡូវយើងមកសាមើលសិនបាទតើអត់មើលទាំងអស់គ្នាលេងលេងបាទយ៉ាចេញលេខ1បងប្អូនហើយនេះលេខ1បាទលេខ1 1អីគេបាទអូនអូន OK បងប្អូនបាទលេខ1នេះគឺ1ដុល្លារបាទអូខ្ញុំស្មានថា100ដុល្លារអីមិញនេះបាទការពិត1ដុល្លារសោះបាទ1ដុល្លារក៏លុយដែរបងប្អូនបាទអញ្ចឹងឃើញថា1ដុល្លារធំមែនតើបងប្អូនបាទអែមបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺយើងឈ្នះ1ដុល្លារបាទហើយចឹងបងប្អូនអាចធ្វើតាមគំរូដែលខ្ញុំបង្ហាញនឹងបានបើសិនជាចង់បាន1ដុល្លារដូចខ្ញុំណាបាទអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេយកទៅដូរអ្នកលក់សិន។